ដល់ម៉ោងប្រមូលផលលក់តែស្លាញ់ប៉ុណ្ណាដកប៉ុណ្ណឹងបងលក់បន្លែពីរោងបងមានតែពីរោងនេះណាបងនេះសាច់ឆាវឯងបងនេះម៉ែម៉ែដកខ្លួនឯងចាអានោះសាច់ឆាវឯងម៉ែសាច់ឆាវឯងចាអើអ្នកគ្រូយកលុយពីម៉ែម៉ែតែគេលក់ធម្មជាតិសុទ្ធណាតែគេលក់ផ្អែមម៉ែម៉ែពីរគុំនោះម៉ែម៉ែនៅសាលាអត់បានប្រើប្រាស់ថង់ផ្លាស្ទិកទេម៉ែម៉ែអើយម៉ែម៉ែត្រីផ្អែមមួយឆ្ងាញ់ដែរធម្មជាតិសុទ្ធណាម៉ែស្រឡាញ់អាណាបេះអានឹងម៉ែម៉ែណែអ្នកគ្រូអ្នកគ្រូទៀតតិចមើលអូហូខៃតិចប៉ាហ្នឹងឆៃថៅឆៃថៅបងឆៃថៅសហគមន៍ខ្ញុំល្អណាស់តែអ្នកគ្រូប្រកាសលក់ត្រូវតែជួយទិញអ្នកគ្រូឲ្យពាក់សិនអត់អីទេអត់មានគីមីទេមើលមើលអាហ្នឹងអាហ្នឹងឆៃថៅបងនេះឃើញអត់ដកស្បៃអត់ងយនៅមួយមកសួរបាំងពីរថ្ងៃអត់ឃើញមកថ្ងៃនេះតែគុំខ្ញុំមកតែពេលនេះល្អណាស់តែពេលអ្នកគ្រូថាអ្នកគ្រូលក់ស្បៃដឹងទីរកដឹងតែដកខ្លួនឯងហើយពេញចិត្តប៉ុណ្ណាដកប៉ុណ្ណឹងដករៀងខ្លួនចាដកខ្លួនឯងរៀងខ្លួនឯងខ្ញុំខ្ញុំចិត្តតែភ្លេចទិញថង់មកភ្លេចយកថង់មកឆាប់តាមរោតាមក្រោយនេះមើលម៉ែម៉ែខ្ញុំម៉ែពីរោងដកខ្លួនឯងស្បៃយើងធម្មជាតិចឹងអត់អត់សូវធំប៉ុន្មានទេខ្ញុំសំភាម៉ែដកស្បៃទៅធ្វើអីថ្ងៃនេះមកហូបអី កូនរត់ត្រីបានត្រីតែទួទៅនេះយូរទៅត្រីផ្អែម អូតែត្រីផ្អែមឆ្ងាញ់មែនទេអ្នកគ្រូតាន់រត់នឹកឃើញត្រីផ្អែមឯងយើងវិញទេ កូនកូនរត់ត្រីបានទៅ8ដល់ប្រោះទៅពីង ត្រូវនឹងស្បៃអ្នកគ្រូមុំមើលសម្ភារម៉ែម៉ែយកស្បៃទៅធ្វើអីម៉ែថ្ងៃនេះតែជាលក់ត្រីផ្អែមដែរណាចុះម៉ែខាងនេះយកស្បៃទៅអីម៉ែតំណើបចុះខាងម៉ែខាងនេះយកស្បៃធ្វើអីអូសិតតែត្រីផ្អែមនឹកឃើញតែត្រីទាំងអស់អសម្ភារម៉ែខាងនេះម្ដងយកស្បៃទៅធ្វើអីម៉ែ អូខ្ញុំខុសគេស្គាល់ជើងជ្រូក អូស្ងោជើងជ្រូកដែលឆ្ងាញ់ហើយនេះអ្នកមានកូនតូចខាងមុខនេះយកស្បៃទៅធ្វើអីមកហូបអីនេះយកទៅស្ងោបងចាចុះម៉ែខាងនេះយកស្បៃទៅធ្វើអី អាំងត្រីទៅទឹកជ្រលក់ អូអាំងត្រីទៅទឹកជ្រលក់ ត្រីទៅត្រីអស់ ត្រីរ៉ាអរគុណច្រើននេះមួយក្រោយគេមកមកខាងនោះខាងនោះក៏បានដែរពីរនេះឯងបងវាយើងដាំធម្មជាតិហ៎យើងវាអត់សូវបានធំទេហើយវាក្តៅពេកទៅវាសួតបានហើយឡើងដល់វគ្គយើងរាប់លុយហើយបានប៉ុន្មានអ្នកគ្រូ អញរត់អស់គ្នាសម្រាប់ រាប់ដល់គ្នារាប់លឺលឺ 1 7 8 9 10បាន21500 21500ស្បៃដែលប្រមូលបានពីរោងប៉ុន្តែគាត់ថាវាមិនសូវល្អប៉ុន្មានទេតែបើស្រួយឲ្យធម្មជាតិសុទ្ធគឺធានាហ្មងអរគុណច្រើនពូសហគមន៍ដែលល្អដែលតែងតែជួយគ្រប់គ្រងផលិតផលខ្មែរក៏ដូចជាបន្លែដែលអ្នកគ្រូដាំអរគុណ។